ទៀតណា ប៉ុន្តែ លឿនដូចគ្នា ចា ពណ៌អាយដូចគ្នា ហើយល្បឿនដូចគ្នាទៀត ចា ឥឡូវ ដកហើយ ទុកខ្សែទឹកខាង ខ្សែទឹកក្នុងដកហើយ ដកហើយខ្សែទឹកខាងក្នុង បាទ ខ្សែទឹកខាងក្នុងដកហើយ ក៏ប៉ុន្តែមិនដឹងថាប្រហែលណាទេ បាទ ចា ខ្សែទឹកក្នុង បាទ គូទី2 ទូកវែង ខ្សែទឹកខាងក្នុង ផុនសែនជ័យបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាម ហើយខ្សែទឹកខាងក្រៅ នាងតាវតីសែនមានជ័យ។ នាងតាវតីហ្នឹងពីម្សិលមិញមានការឧបត្ថម្ភច្រើនណាស់នាងតាវតីហ្នឹង តែមិនដឹងថាជ័យជំនះថ្ងៃនេះយ៉ាងម៉េចដែរ ព្រោះអីនាងតាវតីប៉ះផុនសែនជ័យបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាម បាទ ដែលមកពីព្រែកសីវត្តសេរីមង្គលប្រាជ្រុំ ហើយនាងតាវតីមកពីវត្តថ្មគោ បាទ វត្តថ្មគោ។ ចាំមើលមើលតើយ៉ាងម៉េចដែរនាងតាវតី បាទ ឯកសន្តានពណ៌ផ្ទៃមេឃ អូ ពណ៌ដូចគ្នា បាទ បងប្អូនគ្នាអញ្ចឹងហ៎ បាទ ពណ៌អាយដូចគ្នា ពណ៌ឯកសន្តានដូចគ្នា តែល្បឿនខ្ញុំមិនទាន់ដឹងទេយ៉ាងម៉េចទៅហើយ។ ចា សែនជ័យមហា បាទ មហាឆ្លាម ឯសន្តានគាត់លោកគ្រូដូចគ្នា ហើយល្បឿនក៏ប្រហាក់ប្រហែលគ្នាដែរលោកគ្រូ បាទ ល្អណាស់គូនេះ បាទ គឺល្បឿនគាត់ ឯកសន្តានត្រង់ល្អណាស់ ពណ៌ផ្ទៃមេឃ បាទ ពណ៌អ្នកទូកនិងពណ៌គណៈកម្មការមកពីខេត្តកដាលហ្នឹងដូចគ្នា បាទ លបឿនរបស់គាត់គឺស្មើគ្នាទៀតលោកគ្រូ លបឿនរបស់គាត់គឺស្មើគ្នាទៀតណា ប៉ុន្តែ លបឿនដូចគ្នា ចា ពណ៌អាយដូចគ្នា ហើយលបឿនដូចគ្នាទៀត ចា ឥឡូវ ដកហើយ ទុកខ្សែទឹកខាង ខ្សែទឹកក្នុងដកហើយ ដកហើយខ្សែទឹកខាងក្នុង បាទ ខ្សែទឹកខាងក្នុងដកហើយ ក៏ប៉ុន្តែមិនដឹងថាប្រហែលណាទេ បាទ ចា ខ្សែទឹកក្នុងគាត់បានទទួលជ័យជំនះ គឺផុនសែនជ័យបារមីស្រីស្រស់ចម្ប៉ាមហាឆ្លាម